យូរៗទៅថ្ងៃនេះថ្ងៃអីទៅណោះចាប់យ៉ាងនេះគាត់តែថ្ងៃរៀនគោព្រះដែរអើបោះមកពីប្អូនឯងវិញបើលេងពេកបានព្រោះឯងនឹងភ្លេចថ្ងៃវិញថ្ងៃច័ន្ទបាទអរគុណអង្គុយចុះអរគុណលោកមេរៀនថ្មីលោកគ្រូសុំស៊ូមេរៀនចាស់ជាមុនសិនតើថ្ងៃមុនរៀនអំពីអីអ្នកណាចេះលើកដៃអាកោខ្ញុំអត់ចេះទេអាតេនខ្ញុំអត់ចេះទេមីណូអត់ចេះទេអាសប់វិធីគុណវិធីគុណគឺវិធីគុណទីចែកនឹងមួយស្មើប៉ុន្មានចែកនឹងមួយស្មើ2តើត្រូវអត់អ្នកទាំងអស់គ្នាเป็นเด็กเจ้า